ណែអាឆ្នុកហ่าឯងមើលគ្នាមើលប៉ុណ្ណឹងសង្ហាហើយនៅសង្ហាហើយសម្លាញ់ហើយគេមើលមកពួកយើងសំជាអ្នកមានដែរទេរឿងអីដែរមិនសំទៅឯងមិនមើលសុទ្ធតែឡានទំនើបសុទ្ធតែផ្ទះគម្រោងរបស់យើងនេះគឺធំខ្លាំងណាស់យើងសាងសង់ផ្សារយើងសាងសង់ផ្លូវដូច្នេះហើយគ្មានអ្នកណាមិនជឿថាយើងជាអ្នកមាននោះទេបន្តិចទៀតណាគេនឹងយកប្រាក់ជាច្រើនមកទិញដីនេះនៅពេលដែលយើងបានប្រាក់ហើយយើងនាំគ្នារត់ប្រយតែម្ដងហើយដីនេះនឹងមានបញ្ហាជាមួយនឹងសង្សារចាស់យើងហើយអើធ្វើយ៉ាងម៉េចបាននាងចម្ប៉ានឹងចង់ក្បត់ឯងឲ្យសមមុខនាងទៅចុះតែប៉ុណ្ណេះណាយើងបានទាំងសងសឹកនាងហើយយើងបានទាំងប្រាក់ចាយទៀតចំណេញលើចំណេញមែនអើឯងធ្វើតាមយើងច្បាស់ជាមានប្រាក់ចាយមិនចេះខ្វះនោះទេឯងមើលចុះផ្ទះយើងចាប់ផ្ដើមសាងសង់ហើយមិនយូរនោះទេពួកគេប្រកាសជានាំគ្នាសម្រុកមកទិញជាមិនខានហើយយើងប្រកាសទៅថាលក់ចិត្តអស់ហើយលក់ចិត្តអស់ហើយពេលនោះណាគេក៏នាំគ្នាប្រមូលគ្នាកាន់តែមកទិញកាន់តែច្រើនឡើងយើងបានប្រាក់ក៏កាន់តែច្រើនដែររឿងលក់ដីខ្ចល់នេះឆ្នុកបានខូចចិត្តជាខ្លាំងព្រោះតែសង្សាររបស់ខ្លួនបានចាក់ចេញទៅរស់នៅប្រទេសអូស្ត្រាលីនិងកាត់ផ្ដាច់ទំនាក់ទំនងស្នេហាដោយគ្មានអាឡោះអាឡ័យនេះដានាដែលជាមនុស្សខូចខិលបានឃើញនេះឆ្នុកឈឺចាប់យ៉ាងនេះក៏ឆ្លៀតឱកាសដើម្បីប្រើប្រាស់គេដោយយកដីសង្សាររបស់នេះឆ្នុកទៅលក់យ៉ាងរំភើយងាប់ហើយមិញរុយតាំងពីខ្ញុំតូចក្រូចឆ្មាធំដឹងក្តីឡើងកាលណាឃើញតែមិញលក់នំបញ្ចុករហូតហើយលក់របៀបនេះតើពេលណាមានបានទៅអើទោះបីជាមិនមានបានក៏វាមិនដាច់ពោះដែរមិញអាម៉ែខ្ញុំប្រាប់ថាស៊ីមកពោះរស់មកកែអញ្ចឹងមិនល្អនោះទេត្រូវតែមានគំនិតអភិវឌ្ឍណារវល់តែថាឲ្យមិញនឹងហើយហើយចុះខ្លួនឯងនោះដើរដល់ណាហើយអភិវឌ្ឍខ្លួនឯងខ្លាយទៅជាអ្នកមានហើយមែនទេអូមិញកំភៃរឿងខ្ញុំអីខ្ញុំនេះមានផែនការច្បាស់លាស់ខ្លាំងណាស់អនាគតទៅនឹងខ្លាយទៅជាសេដ្ឋីជាមិនខានអើចាំផែនការរបស់ឯងចេញផ្លែផ្កាសិនទៅចាំមកនិយាយថាឲ្យយើងទៅតែជាក្មេងកាលពីម្សិលមិញសោះក៏សម្ដីក្អេងក្អាងខ្លាំងម្ល៉េះហ่าអាដាណាអើយមិញអើយធម្មតានោះទេខ្ញុំអ្នករៀនបានខ្ពង់ខ្ពស់ជ្រៅជ្រះមិញស្ដាប់សម្ដីខ្ញុំមិនចូលនោះទេអូយចេះដឹងណាអាអ្នកចេះដឹងអញច្រិញហើយយោច្រិញសម្ដីនិយាយពីថាដូចយកមេទ្រាំអង្គុយទាំងម៉ែទាំងកូនបានហើយបានហើយមិញបន្តលក់នំបញ្ចុកទៀតទៅខ្ញុំមានការងារចាំបាច់ដែលត្រូវធ្វើពេលវេលារបស់ខ្ញុំណាគឺជាមាសប្រាក់ហើយចុះរាល់ថ្ងៃការងារឯងនេះធ្វើបានប្រាក់ខែប្រមាណបានជាហ៊ាននិយាយក្អេងក្អាងបែបនេះហ៎អូថាម៉េចឲ្យខ្ញុំធ្វើការមែនទេមិញអាខ្ញុំអានសៀវភៅណាអ្នកជោគជ័យល្បីល្បីនិយាយថាធ្វើការឲ្យគេអត់មានបានទៅណាទេទោះតែរកស៊ីខ្លួនឯងអ្នកជោគជ័យត្រូវតែបង្កើតផ្លូវខ្លួនឯងណាមីងអើយបានហើយបានហើយអាដាណាអើយមិនបាច់ចាំនិយាយតទៅទៀតទេអញស្ដាប់សម្ដីឯងមិនចូលទៅជាឡើយម្ដងនិយាយចេះម្ដងនិយាយចុះទៅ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 ឲ្យឆ្ងាយទៅកុំមករំខានការរកស៊ីរបស់យើងអ៊ីអាដាណាហើយកាលបានឯងខ្លាចទៅជាអ្នកមានណាអ៊ីអាម៉ាប់យ៉ាងម៉េចនឹងអាងតែខ្លួនឯងជាកូនសិទ្ធិមែនទេបានជាមកមើងងាយអញអញ្ចឹងងប់ហើយស្គមឲ្យកប្រឹងប្រឹងដូចជាអត់មានអីស៊ីអញ្ចឹងបើសិនជាឯងខ្វះអីស៊ីណាទៅសុំនៅផ្ទះអញទៅឯងមើលមៀតអញណែឃើញទេព្រាត់ខ្លាំងណាស់នៅផ្ទះអញសម្បូរអីស៊ីមែនទេដូចគេនិយាយមិនខុសមែនថ្មីត្បិតតែភ្នំមួយខ្ពស់ក៏នៅតែមានភ្នំមួយខ្ពស់ជាងទៀតដែរដូច្នេះហើយកុំក្អឺតក្ដោមខ្លាំងពេកអួតប៉ះអួតហើយមីងអាខ្ញុំអួតខ្ញុំមានហើយអាមួយនេះវាអួតវាអត់នឹងវាមិនទៅខ្មេះស្អីទេមីង
អើយអាកម៉ាប់ហើយចាំមើលចុះគង់តែថ្ងៃណាមួយអញនឹងខ្លាយទៅជាសិទ្ធិមានជើងឪពុកឯងទៀតផងអើបានអាដាណាអញនឹងចាំមើលតើហើយនឹងកាលណាមានទៅមានដល់កម្រិតណាទ្រុស្ដីជោគជ័យវាមានពេញខ្លួនទៅហើយមីងអើយដូច្នេះវាដើរទៅណាក៏ប្រើទ្រុស្ដីដែរផ្ញើទុកសិនចុះគេថាកូនប្រុស10ឆ្នាំសងសឹកក៏វាមិនយឺតពេលដែរគួរឲ្យអស់សំណើចខ្លាំងណាស់ត្រឹមតែរយៈពេល10ឆ្នាំឯងមិននឹងអាចរកទ្រព្យស្មើនឹងពុកអញបានទៅអញសូមប្រាប់ទៅចុះណាអញធំដឹងក្តីមកគឺអញឃើញពុកអញមានទ្រព្យច្រើនណាស់ទៅហើយគាត់មានតាំងពីដើមមកម្ល៉េះឯងក្មេងចំនួនក្រោយនោះទេតាមមិនទាន់គាត់ឡើយហើយចំណែកឯអញណាគង់តែទទួលបានទ្រព្យសម្បត្តិពីគាត់នោះទេដូច្នេះទោះបីជាយ៉ាងណាក៏ដោយអញនៅតែមានជើងឯងដដែលនឹងអើត្រូវខ្លាំងណាស់ពេញចិត្តយើងបបតែម្ដងណាអាម៉ាប់ឯងនិយាយដាក់ឲ្យវាចុកចុកតែម្ដងទៅថ្ងៃមកថ្ងៃក្រោយកុំចេះតែនិយាយឲ្យវានេះណាមានតែឯងខ្លាំងពេកចាំមើលចុះខ្ញុំនឹងធ្វើឲ្យការឈឺចាប់មួយនេះបង្កើតចេញទៅជាមុខព្រួញដ៏មុតស្រួចដើម្បីបង្កើតចេញជាកម្លាំងចិត្តទំលុះភាពជោគជ័យអុយយ៉ូយទ្រុស្ដីទ្រុស្ដីណាស់លោកអុយលោកឯងហាទ្រព្យសម្បត្តិរបស់ពួកយើងកាន់តែច្រើនទៅហើយខ្ញុំមិនចង់ទុកប្រាក់នៅផ្ទះទៀតសោះបើឯងមិនចង់ទុកប្រាក់នៅផ្ទះតើឯងចង់ទុកប្រាក់នៅធនាគារមែនទេទុកនៅធនាគារក៏បានដែរប៉ុន្តែបានការប្រាក់តិចតួចខ្លាំងណាស់ខ្ញុំចង់ទិញដីទុកវាជាការវិនិយោគមួយហើយនៅពេលដែលដីឡើងថ្លៃយើងក៏ចំណេញបានច្រើនដែរទិញដីទុកគឺជារឿងល្អហើយប៉ុន្តែខ្ញុំខ្លាចតែទិញប៉ះដីខ្យល់ទិញប៉ះដីខ្យល់យ៉ាងម៉េចខ្ញុំមិនយល់នោះទេដីគឺដីខ្យល់គឺខ្យល់វាខុសគ្នាណាដីខ្យល់គឺជាដីបោកប្រាស់នឹងណាគឺវាមានតែប្លង់គឺប្លង់คล้ายคล้ายហើយដីមិនដឹងនៅឯណាទេហើយក៏មិនដឹងថាម្ចាស់នោះជាអ្នកណាពិតប្រាកដដែរអូប្លង់คล้ายคล้ายមែនទេអើយវាមិនងាយមានអញ្ចឹងអញ្ចឹងទេឯងយីកុំចេះតែគិតច្រើនពេកតែដីគឺដីហើយតែយើងទៅស៊ើបប្រវត្តិឲ្យច្បាស់លាស់បន្តិចទៅមានមេភូមិមានមេឃុំមានអីអញ្ចឹងទៅគឺវាច្បាស់ទៅហើយអីទេឯងកុំតែគិតរឿងនឹងច្រើនពេកសំខាន់ណាស់បើសិនជាយើងទុកប្រាក់នៅឯផ្ទះក៏វាមិនតែកើតអីដែរហើយបើទុកនៅធនាគារវាបានការប្រាក់តិចតួចពេកដូច្នេះខ្ញុំសម្រេចចិត្តហើយយកប្រាក់យើងណាទៅទិញមាសទុកខ្លះទៅទិញដីទុកខ្លះទៅតែមុននឹងទិញណាឯងគួរតែពិនិត្យឲ្យបានល្អិតល្អន់ផងជាពិសេសនោះគឺត្រូវស៊ើបសួរប្រវត្តិឲ្យបានច្បាស់លាស់បើមិនអញ្ចឹងទេខ្ញុំខ្លាចលងចង់ដូចមិត្តសម្លាញ់ខ្ញុំដឹងហើយដឹងហើយមិនអីទេមិនអីទេឯងតាមតែខ្ញុំទៅពិតជាមិនខុសឡើយអូមួយទៀតមួយទៀតអាដីដែលមានតម្លៃថោកជាងទីផ្សារនឹងគឺរឹតតែគួរឲ្យប្រយ័ត្នព្រោះថាដីនឹងច្រើនតែជាដីដែលមិនល្អឯងនេះណាដូចជាប្រយ័ត្នជ្រុលពេកហើយចេះតែខ្លាចទៅព្រោះថាប្រាក់វាពិបាករកហេតុអីទៅហេតុអីក៏អូនចាក់ចោលបងទ្រុះនៅប្រទេសអូស្ត្រាលីទៅទាំងគ្រួសារតែម្ដងស្នេហារបស់ពួកយើងតើគិតយ៉ាងណាអូនបោះបង់ចោលគ្មានអាឡោះអាឡៃទាល់តែសោះសូម្បីតែផ្ទះដែលអូនធ្លាប់រស់នៅបងធ្លាប់មកមើលដំបូលផ្ទះប៉ុន្តែឥឡូវរុះរើខ្ទេចខ្ទីអស់ទៅហើយនៅសេះសល់តែដីដ៏ធំល្វឹងល្វើយមួយនេះតើឲ្យបងធ្វើបែបណាទៅអនុសាវរីយ៍ក៏អូនបំផ្លាញចោលអស់ដែរអេអាឆ្នុក
ហើយចុះហេតុអីក៏ឯងមកអង្គុយយំនៅទីនេះគឺគ្នាឈឺចាប់នឹងណាឯងក៏ដឹងហើយថាចំប៉ាគឺជាសង្សាររបស់គ្នានៅសុកសុកស្រាប់តែនាងទៅប្រទេសអូស្ត្រាលីទាំងគ្រួសារតែម្ដងនាងឈប់រស់នៅទីនេះហើយគឺនាងទៅចោលគ្នានឹងណាអូត្រូវហើយគេទៅរស់នៅទីនោះទាំងអស់គ្នាហើយចុះឯងមកអង្គុយយំនៅទីនេះធ្វើអីអើហើយចុះដីនឹងមិនដីផ្ទះនាងហើយឥឡូវនាងរើរស់ផ្ទះខ្ទេចខ្ទីអស់ទៅហើយនៅសល់តែដីគ្នាមករំលឹកអនុស្សាវរីយ៍ប៉ុន្តែមិនបានឃើញដំបូផ្ទះនាងទៀតនោះទេហេហើយចុះសម័យនេះទៅហើយមានអីទៅពិបាកទៅឯងមិនទូរស័ព្ទរកនាងវីដេអូខលបានតើសំឡាញ់អើយមុននឹងនាងឡើងយន្តហោះណាគឺនាងប្រដេតំណែងតំណងជាមួយគ្នាទៅហើយម៉ែនាងមិនអោយនាងតាក់តងគ្នាទៀតនោះទេគេរកបុរសអូស្ត្រាលីទៅហើយស្អីគេចំណាក់ស្រុកក៏ចំណាក់ទៅហេតុអីក៏ចាំបាច់ផ្ដាច់និស័យបែបនេះគេស្អប់ខ្ពើមឯងហើយមែនទេត្រូវហើយសំឡាញ់កាលពីមុនគេថាគ្នាសង្ហាឥឡូវនេះគេថាគ្នាមុខដូចបង្គួយគ្នាឈឺចាប់ឈឺចាប់ខ្លាំងណាអើយបើអញ្ចឹងឯងត្រូវតែសងសឹកវិញហើយកុំនៅយំសោកបែបនឹងអីសងសឹកយ៉ាងម៉េចទៅបើគេមិនបាននៅក្បែរផងណែសំឡាញ់គ្នាមានវិធីមួយល្អឯងមើលចុះដីនេះគឺធំខ្លាំងណាស់បើសិនជាយើងយកដីនេះលក់ណាប្រកបជាបានប្រាក់ច្រើនថាម៉េចនឹងសំឡាញ់យកដីនឹងលក់ហ៊ីដីគេអន្តើធ្វើអញ្ចឹងខុសច្បាប់ណាអើយដីគេក៏យើងលក់បានដែរអន្តើម្ចាស់គេមិននៅទីនេះផងគេមិននឹងដឹងគេនៅអូស្ត្រាលីណានោះប្រហែលឆ្នាំទើបគេមកទីនេះម្ដងឯសាក់គិតមើលទៅយើងធ្វើប្លង់ខ្លាំងខ្លាយហើយលក់ទៅណាមួយក៏ឯងធ្លាប់មានទំនាក់ទំនងជាមួយនឹងកូនស្រីគ្រួសារនឹងដែរបើឯងតាំងខ្លួនជាម្ចាស់នៅទីនេះណាក៏គេអាចជឿខ្លះខ្លះដែរណាថាម៉េចនឹងសំឡាញ់ឯងធ្វើអញ្ចឹងកើតដែរមែនទេអើលក់ដីខ្ចោលលក់ដីខ្ចោលពេលយើងប្រមូលប្រាក់បានហើយណាគឺប្រយតែម្ដងអូយណែធ្វើអញ្ចឹងណាគុកវើយគុកអញមិនចង់ដេកគុកទាំងវ័យក្មេងបែបនេះនោះទេឯងសាក់គិតមើលទៅគេធ្វើបាបឯងប៉ុណ្្នឹងទៅហើយឯងគួរតែសងសឹកគេវិញទៅលក់ដីរបស់គេយកលុយហើយរត់ចេញឲ្យឆ្ងាយទៅនៅពេលដែលមានបញ្ហាណាប្រកបជាធ្លាក់ទៅលើម្ចាស់ដើមនឹងហើយអើមែនហើយសំឡាញ់ហេតុអីក៏អញនឹងមិនឃើញអញ្ចឹងណានៅពេលដែលយើងប្រមូលប្រាក់បានហើយនោះអ្នកដែលទិញដីនេះសាងសង់ផ្ទះនៅទីនេះហើយពេលដែលនាងចំប៉ាត្រឡប់មកវិញឃើញគេសាងសង់ផ្ទះនៅលើដីរបស់នាងប្រកបជាមានបញ្ហាមានរឿងពេលនោះហើយពួកគេចាប់ផ្ដើមប្រឹងផ្ដាល់គ្នាហើយអញនឹងសងសឹកឲ្យតតែបានអើបើអញ្ចឹងតោះចាត់ការរៀបចំពុះដីលក់អឺណែណែណែអំបាញ់មិញយើងឮថាពួកឯងពុះដីលក់មែនទេនេះជាដីរបស់ពួកឯងឬអូអ្នកស្រីនេះមិនមែនជាដីរបស់ខ្ញុំទេគឺដីរបស់អាឆ្នុកហ្នឹងណាដោយសារតែសង្សារអាឆ្នុកគេទៅប្រទេសអូស្ត្រាលីអស់ទៅហើយនៅសល់ដីមកកន្លែងហ្នឹងគេឲ្យអាឆ្នុកជួយលក់មែនហើយអ្នកស្រីអ្នកស្រីក៏ដឹងដែរថាចំប៉ាគឺជាសង្សាររបស់ខ្ញុំចិត្តរៀបការទៅហើយប៉ុន្តែចៃដន្យនាងត្រូវទៅប្រទេសអូស្ត្រាលីហើយឥឡូវនេះនាងផ្ទេដីហ្នឹងមកឲ្យខ្ញុំជួយលក់ឲ្យអូនេះពួកឯងឈានដល់កម្រិតណាហើយទៅបានជាដល់ថ្នាក់កាន់កាប់ដីជំនួសគេហើយមីងអើយពេលដែលនាងទៅដល់ទីនោះរងចាំចូលសញ្ជាតិហើយទើបនាងត្រឡប់មកធានាខ្ញុំតាមក្រោយដូច្នេះទ្រព្យសម្បត្តិឬក៏អ្វីដែលនៅទីនេះគឺខ្ញុំជាអ្នកគ្រប់គ្រងទាំងអស់ហើយនៅពេលដែលខ្ញុំទៅដល់ប្រទេសអូស្ត្រាលីជាមួយនាងខ្ញុំនឹងរៀបការនៅទីនោះហើយណាមីងត្រូវហើយមីងដូច្នេះមីងទិញឥឡូវទៅមិនខុសនោះទេបើសិនជាចាំទិញពេលក្រោយណាក្រែងមិនទាន់គេព្រោះដីនេះល្អខ្លាំងណាស់
អាយ៉ារឿងធំបែបនេះមិនអាចអាចកាត់ម្នាក់ឯងបានទេចាំមើលយើងនេះណាទៅសួរលោកសេដ្ឋីសិនបញ្ញាបញ្ញាទៅណាមីងព្រោះថាខ្ញុំនេះរៀបចំពុះលោលក់ហើយមកតន់តន់មកមកមិនតន់គឺអត់ទេអឺអឺរឿងនេះយើងដឹងហើយដីទីតាំងនេះគឺល្អខ្លាំងណាស់លោកបងសេដ្ឋីប្រកាសជាពេញចិត្តពេញថ្លើមពុកពុកសុំប្រាក់មួយលានទៅផឹកកាហ្វេមកពុកស្អីគេនឹងអាម៉ាប់ឯងយកប្រាក់មួយលានទៅផឹកកាហ្វេតែចុះឯងនឹងកូនសិទ្ធិមែនណាបាទខ្ញុំកូនសិទ្ធិអ៊ីតើឬក៏ពុកមិនមែនសិទ្ធិទេអូណែអញច្រឡំវើយអញធ្លាប់តែលឺគេនិយាយអញ្ចឹងអើហើយចុះឯងយកអីដល់ទៅមួយលានយកទៅផឹកកាហ្វេអាពុកអាកូនសិទ្ធិមួយទាំងមូលណាទៅផឹកកាហ្វេគួរតែឲ្យធីបគេខ្លះប៉ៅគេខ្លះអញ្ចឹងហើយដើម្បីអ្នកណាគឺដើម្បីមុខមាត់ពុកនឹងឯងបានហើយបានហើយអាកម៉ាប់ឯងកុំសើចៃខ្លាំងពេកណាល្មមល្មមបានហើយពុកនេះរកប្រាក់មិនមែនជារឿងងាយស្រួលនោះទេពិបាកខ្លាំងណាស់ទោះបីជាសិទ្ធិក៏ដោយក៏មិនមែនចាំប្រាក់ហូរចូលដល់ខ្លួនឯងដែរគឺត្រូវប្រឹងប្រែងរកណាអុយពុកនេះឲ្យទៅសុំប្រាក់លើកណាដឹងតែរអ៊ូរហូតបើមិនបានមួយលានទេសុំកន្លះលានមកអត់ទេប្រមាណក៏អញមិនឲ្យដែរឯងនេះមួយថ្ងៃគិតតែពីដើរលេងមិនចេះជួយការងារអញទេអីឥឡូវចេះចុះគុណឯងណាទៅធ្វើការងារសិនទៅធ្វើការងារអីក៏បានដែរចាំធ្វើការងារឲ្យពុកបាក់លុយឲ្យអេពុកអាខ្ញុំមិនមែនជាកម្មករពុកទេហេតុអីក៏ធ្វើដល់ថ្នាក់នឹងពុកចង់បង្រៀនឯងឲ្យចេះធ្វើការកុំឲ្យឯងខ្ជិលខ្លាំងពេកមើលចុះឯងធាត់ខ្លាំងណាស់ហ៊ុយពុកឥឡូវចេះទៅចុះខ្ញុំសុំតែ 100,000 ទេបានហើយប៉ុណ្ណឹងបានដែរឬអត់ 100,000 ណាអើបើ 100,000 យកចុះមិនអីនោះទេតែបើសិនជាលើសនឹងឯងត្រូវតែធ្វើការហើយមានរឿងអីមានរឿងអីនេះពីអ្នកឪពុកកូនឆ្លោះគ្នាទៀតហើយមែនទេម៉ែអាខ្ញុំសុំប្រាក់ពុកបន្តិចបន្តួចយកទៅផឹកកាហ្វេសោះក៏គាត់មិនឲ្យដែរហើយមើលតើកូនឯងចុះមួយថ្ងៃទៀតតែប្រាក់ម្ដងមួយលានម្ដងពីរលានយកទៅផឹកកាហ្វេហើយបើម្លឹងណាក្រទាំងអស់គ្នាឥឡូវនឹងហើយណែអាម៉ាប៉ាកូនឯងនេះណាមិនគួរណាចាយប្រាក់ខ្ជិលខ្ជាយទេកូនឯងមើលអាដាណាដែលអាយុដំណាលឯងឥឡូវនេះគេមានបានសម្បើមណាស់គេពុះដីលក់ទៀតផងថាម៉េចម៉ែអាដាណានឹងមានមែនទេអីយ៉ាម៉ែកុំចេះតែនិយាយអីអាមួយនឹងវាក្រខ្លាំងណាស់ស្អីក៏មិនចេះធ្វើដែរចេះតែដើរអួតណែគុណប្រុសហ่าអីកុំមើងងាយគេអសោះជួនកាលគេមានគំនិតអីមួយធ្វើដោះដាល់ទៅមុខណាគឺគេបានសហការគ្នាជាមួយអាឆ្នុកពុះដីលក់ខ្ញុំមើលតែដីនោះដូចជាទំនងដែរយ៉ាងម៉េចយ៉ាងម៉ាឯងទៅមើលបន្តិចទៅក្រៃលោទៅទិញមិនតាន់គេព្រោះខ្ញុំឮថាឯងដូចជាចង់បានដីដែរតើអីអាឆ្នុកអាឆ្នុកមានដីមកពីណាលក់មែនហើយម៉ែអាឆ្នុកក៏ក្រអាដាណាក៏ក្រតើមានដីឯណាលក់ទៅពួកវាប្រកាសជាលួចដីគេយកទៅលក់ហើយដីនឹងគឺជាដីកម្មសិទ្ធិរបស់នាងចម្ប៉ាដែលជាសង្សាររបស់អាឆ្នុកនោះអីតែពេលនេះក្រុមគ្រួសាររបស់គេត្រូវចំណាក់ស្រុកទៅនៅប្រទេសអូស្ត្រាលីទាំងអស់គ្នាហើយទើបគេប្រគល់ឲ្យអាឆ្នុកនឹងចាត់ចែងលក់ទៅបើលក់បានក៏បានបើលក់មិនបានក៏អត់ទៅឥឡូវនេះអាឆ្នុករៀបចំជាមួយដាណាដើម្បីពុះលក់ហើយអូត្រូវហើយណែគេមានប្រវត្តិគេត្រឹមត្រូវណាអាឆ្នុកនឹងពិតជាសង្សាររបស់នាងចម្ប៉ាមែនហើយនាងចម្ប៉ានឹងគឺឥឡូវនេះគេទៅអូស្ត្រាលីបាត់ទៅហើយឬផ្ទះឬអីខ្ទីខ្ទីនៅសល់តែដីនឹងឯងមែនហើយប្រហែលជាដីនឹងឲ្យអាឆ្នុកជាអ្នកកាន់កាប់ហើយអូបើអញ្ចឹងអាដាណាសហការជាមួយនឹងអាឆ្នុកពុះដីលក់មិនចំណេញកាប់ក្ដោងទៅហើយទេអើនឹងហើយបន្តថាខ្លួនឯងនេះគួរតែមានគំនិតអភិវឌ្ឍដូចគេខ្លះទៅគុំចេះតែថាឲ្យគេខ្លាំងពេកមួយថ្ងៃទៀតប្រាក់រាប់លានទៅផឹកកាហ្វេលុំមកឈប់គិតអារឿងចឹងខ្លះទៅណែយកខួរក្បាលទៅគិតរឿងរ៉ូស៊ីប្រយ័ត្នដើរក្រោយគេណា
យ៉ាងណាយ៉ាងណាឯងមើលទៅមើលគំរូរបស់អ្នកដំណើរដំណើរកូនឯងទៅតើពួកគេដើរដល់ណាហើយកុំអាំងឪពុកម្ដាយជាអ្នកមានចាយប្រាក់ដូចកដាស់នោះអ្នកដំណើរបើយើងពុះលក់ដីហ្នឹងណាតើយើងធ្វើយ៉ាងណាទើបតេទីញអតិថិជនមកបានច្រើនទៅអឺគ្នាគិតថាពួកយើងគួរតែរៀបគម្រោងអភិវឌ្ឍមួយខ្លាំងខ្លាយនៅលើដីហ្នឹងទៅរៀបគម្រោងអភិវឌ្ឍខ្លាំងខ្លាយហើយចុះឯងចង់ធ្វើយ៉ាងម៉េចគ្នាមិនយល់នោះទេគឺថាយើងសង់ផ្ទះ 4-5 ខ្នងនៅលើដីហ្នឹងទៅហើយថាជាផ្ទះរបស់អតិថិជនទៅហើយពេលនោះគេអ្នកមកក្រោយគេឃើញបែបហ្នឹងគេប្រកាសជាទិញតាមហើយហើយយើងមានរៀបចំប្រព័ន្ធនេះប្រព័ន្ធនោះដូចជាប្រព័ន្ធលូប្រព័ន្ធភ្លើងប្រព័ន្ធអីចេះតែដាក់ទៅហើយជួលឡានគេយកមកដាក់ទំរៀបគ្នាធ្វើដូចជាហឹកហាក់ណាស់អញ្ចឹងណាអេធ្វើអញ្ចឹងកើតដែរមែនទេប៉ុន្តែយើងគ្មានលុយទេណាណែសំឡាញ់ហ่าយើងមិនចាំបាច់ប្រើប្រាស់លុយជាមុននោះទេយើងជួលគេសិនទៅឯងទៅនិយាយជាមួយជាងឈើឲ្យគេរៀបចំធ្វើផ្ទះតែបន្តិចបន្តួចទៅបានហើយត្រឹមតែ 20-30% បានហើយហើយចំណែកឯគ្នាទៅនិយាយកន្លែងដែលគេលក់ឡានជួលឡានគេយកមកដាក់ទំរៀបគ្នានៅពេលដែលយើងបានលុយពីការលក់ហើយណាចាំយើងបងលុយទៅឲ្យពួកអ្នកទាំងអស់នោះអឺមែនហើយធ្វើដូចជាហឹកហាក់ណាស់អញ្ចឹងធ្វើដូចជាយើងសល់លុយរាប់លានណាស់អញ្ចឹងមែនទេប្រកបហើយធ្វើដូចជាគម្រោងយើងធំធេងខ្លាំងណាស់មានលុយវ៉ាត់លានដុល្លារអឺបើអញ្ចឹងយើងបែងចែកគ្នាឯងទៅនិយាយជាមួយនឹងជាងផ្ទះយើងទៅនិយាយជាមួយនឹងអ្នកលក់ឡានបានសម្រាប់អញ្ចឹងហើយណាសម្លាញ់ពួកយើងចែកផ្លូវគ្នាធ្វើការពូផាឡាពូប្រមូលឈើទាំងអស់នេះយកទៅសង់ផ្ទះនៅលើដីរបស់ខ្ញុំទៅសង់ប្រហែលជា 5-6 ខ្នងបានហើយហើយមួយខ្នងសង់ត្រឹម 20-30% បានហើយណាអេហើយចុះហេតុអីក៏សង់ផ្ទះច្រើនម្លេះហើយមិនក៏មិនព្រមសង់ឲ្យហើយតែម្ដងទៅអាយ៉ាពូអាគឺថាខ្ញុំរៀបចំគម្រោងលក់ផ្ទះលក់ដីប៉ុន្តែណែប្រាក់បង្វិលមិនទាន់នោះទេមានតែសាងសង់បន្តិចសិនទៅហើយណាមួយខ្ញុំចង់បង្ហាញអាម៉ូតផ្ទះទាំងអស់ហ្នឹងទៅឲ្យអតិថិជនខ្ញុំមើលផងដូច្នេះពូសង់ប៉ុណ្ណឹងសិនទៅហើយណែប្រាក់អីចាំគិតគូគ្នាពេលក្រោយណាអេអត់ទេតោះតែគិតខ្លះហើយទើបអាចធ្វើបានបើមិនអញ្ចឹងទេពូមិនអាចចេញឈើយកទៅសង់ផ្ទះបានទេណាកម្មកោពូក៏ច្រើនណាស់ដែរពូអារ៉ូស៊ីកុំបិទផ្លូវពេកសហការរីករាយណាឥឡូវចេះតែចុះពូយកត្រឹមតែ10ឬក៏ 15% សិនទៅហើយពេលដែលខ្ញុំលក់ផ្ទះបានហើយខ្ញុំនឹងឲ្យប្រាក់ពូទាំងអស់តើបានដែរទេអឺណែធ្វើអញ្ចឹងណែហើយចុះបើគិតឲ្យហើយទៅវាមិនស្រួលទេអីចាំបាច់ទៅគិតម្ដង 10-20% ដូចជាពិបាកខ្លាំងណាស់ខ្ញុំមិនបោកពូនោះទេដីខ្ញុំធំខ្លាំងណាស់មានគម្រោងអភិវឌ្ឍច្បាស់លាស់ដូច្នេះហើយពូគួរតែសហការជាមួយនឹងខ្ញុំទៅមិនខុសនោះទេបើសិនជាពូមិនសហការទេណាខ្ញុំតរអ្នកផ្សេងគេសហការជាមួយខ្ញុំនឹងគេទទួលបានផលចំណេញច្រើនហើយពូរស៊ីអត់ចេះដេញជើងជាមួយនឹងគេប្រយ័ត្នចាញ់គេទៅណាអឺណាហើយពូធ្វើក៏ធ្វើដែរហើយចូលចាប់ផ្ដើមសាងសង់ពេលណាកាន់តែឆាប់កាន់តែល្អណាពូបើមិនយល់ទាស់ទេពូរៀបចំដាក់ថ្ងៃស្អែកតែម្ដងទៅហើយខ្ញុំក៏រៀបចំកម្មកោជីកលូជីកអីគឺថាមនុស្សពេញតណោះឯងបានមិនអីទេបើអញ្ចឹងចាំពូរៀបចំថ្ងៃស្អែកនេះតែម្ដងពូនឹងឲ្យកម្មកោជញ្ជូនឈើជញ្ជូនអីយកទៅសង់ផ្ទះហើយចុះណែផ្ទះហ្នឹងមានម៉ូតមានអីហើយស្រាច់ហើយឬនៅឯងឲ្យម៉ូតមកពូមកស្រួលពូមើលឲ្យហើយណាបាទពូម៉ូតអីក៏បានដែរឲ្យតែស្អាតពូធ្វើខ្លួនឯងទៅប៉ុន្តែណែច
ឈើណាកុំប្រើអាល្អល្អពេកយកអាណាថោកថោកមកបានហើយអេហើយអតិថិជនមិនរអ៊ូទេឯងប្រើឈើថោកថោកយកទៅធ្វើផ្ទះលក់បែបនេះមិនអីទេពូព្រោះថាផ្ទះខ្ញុំនឹងលក់ក្នុងតម្លៃធូរដែរដូច្នេះហើយមិនចាំបាច់ប្រើអីវាថ្លៃខ្លាំងពេកនោះទេអឺអឺមិនអីទេតាមឯងទៅចុះប៉ុន្តែបើមានរឿងរ៉ាវអីណាអត់មានរៀលដាល់ដល់ពូទេពូអាបើសិនជាមានបញ្ហាណាគឺខ្ញុំនេះហើយជាម្ចាស់គម្រោងធំតើមានបញ្ហាអីដល់ជាងទៅវិញនោះអឺអឺសម្រាប់អញ្ចឹងទៅចុះអ្នកនាងហើយចូលឡានទាំងអស់នេះលក់ទាំងអស់មែនទេចាបងឡានទាំងអស់នេះគឺខ្ញុំលក់ទាំងអស់បងមើលមើលពេញចិត្តមួយណាដែរទៅអូហើយចុះបើសិនជាជួលតើជួលដែរអត់ខ្ញុំចង់ជួលបានកន្លះខែអូនេះបងចង់ជួលមែនទេចាជួលក៏មានដែរចុះបងចង់ជួលយកទៅធ្វើអីដែរទៅអាចប្រាប់ខ្ញុំឲ្យដឹងផងបានដែរទេអូណែខ្ញុំគឺជាអ្នកអភិវឌ្ឍដីធ្លីគម្រោងខ្ញុំធំខ្លាំងណាស់ហើយអតិថិជនខ្ញុំក៏ច្រើនណាស់ដែរដូច្នេះហើយទើបខ្ញុំចង់ជួលឡានដើម្បីដឹកអតិថិជនខ្ញុំទៅមើលគម្រោងដីធ្លីផ្សេងផ្សេងហ្នឹងណាអូការប៉ាត់បងគឺជាអ្នកអភិវឌ្ឍគម្រោងដីធ្លីសោះមិនអីទេមិនអីទេបងចង់ជួលប្រហែលគ្រឿងប្រហែលថ្ងៃក៏បានដែរឲ្យតែឲ្យប្រាក់ខ្ញុំគ្រប់គ្រាន់ខ្ញុំប្រកាសជាឲ្យឡានទៅបងជាមិនខានបានបានល្អណាស់អ្នកនាងបើអញ្ចឹងយកអាណាទំនើបផុតលេខណាយក3 4គ្រឿងមកប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចកាន់តែទំនើបគឺកាន់តែថ្លៃហើយចំណែកឯការជួលនឹងគឺមិនអាចឲ្យមានការប៉ះពីអ្វីនោះទេបើមិនអញ្ចឹងទេប្រកាសជាត្រូវសងថ្លៃការខូចខាតហើយមិនអីទេមិនអីទេអ្នកនាងឲ្យតែបានឡានមកលក្ខខណ្ឌអីក៏ខ្ញុំធ្វើតាមដែរបើអញ្ចឹងតើបងគិតចង់យកថ្ងៃណាដែរទៅថ្ងៃនេះតែម្ដងទៅកុំឲ្យយប់យូរសុបិនច្រើនចាបើអញ្ចឹងចាំខ្ញុំរៀបចំជូន3សប្តាហ៍ក្រោយមកណែនាងរួយអីមានបានដឹងដំណឹងរបស់អាដាណាដែរទេឥឡូវវាឡើងកោតសបើមណារឿងអីដែរមិនដឹងទៅងាប់ហើយរឿងនឹងល្បីសោះសាយពីពេញភូមិតែខ្ញុំកំពុងតែឆ្ងល់ហើយចុះឯងឆ្ងល់ស្អីទៅគឺខ្ញុំឆ្ងល់ថាវាក្រីក្រលំបាកតោកយ៉ាក់សឹងស្លាប់ផែតអីក៏សុកសុកបែរជាមានដីយ៉ាងធំប៉ុណ្ណានៃមកពុះលក់ធ្វើរំភើយផាយផាត់បែបនេះស្លាប់ហើយនឹងរយឯនេះណាហេតុអីក៏ធ្លាក់សមត្ថភាពបែបនេះអញ្ចឹងមិនដឹងអីសោះបានបើមិនដឹងទេចាំយើងជាអ្នកប្រាប់ទៅចុះដីនោះណាគឺជាដីរបស់សង្សារអាឆ្នុកបើជាដីសង្សាររបស់អាឆ្នុកហេតុអីក៏ពួកវានាំគ្នាពុះលក់ទៅវិញបើជាដីរបស់ចម្ប៉ាហ្នឹងគឺយើងឮគេនិយាយតតគ្នាមកថានាងចម្ប៉ានិងក្រុមគ្រួសារគេទៅរស់នៅប្រទេសអូស្ត្រាលីគេមិនមកវិញនោះទេដូច្នេះហើយគេក៏ប្រកុលសិតដីធ្លីដែលមាននៅស្រុកខ្មែរនេះឲ្យអាឆ្នុកជាអ្នកចាត់ចែងនៅពេលដែលនាងចម្ប៉ាចូលសញ្ជាតិហើយគេនឹងមកទៅនីរៀបការអាឆ្នុកទៅនៅទីនោះដែរបើអញ្ចឹងខ្ញុំអាចជឿខ្លះអាដាណានេះក៏វាឆ្លាតដែរចេះដើរគិគិជាមួយអាឆ្នុកបានទៅពុះដីដល់ពេលអញ្ចឹងធូធាបោះវាមែនតើរាល់ដងពេលដើរជួបវាពេលណាណាវាតែងតែដៀមដាមថាឲ្យខ្ញុំក្រក្រធ្វើបែបនេះមិនអាចរកស៊ីមានបាននោះទេខ្ញុំក៏អស់សំណើចមិននឹកស្មានថាវាពិតជាជោគជ័យពិតមែនសោះចឹងបានថាវាសនាមនុស្សយើងមើលមិនឃើញនោះទេវាមានភាពវៃឆ្លាតវាសនាវាល្អឥឡូវនេះពាក់ខោស្អាតស្អាតពាក់សូត្រតាវ៉ែនតាខ្មៅជីសូត្រតាឡានទំនើបទៀតផងក្នុងរយៈពេលដ៏ខ្លីពួកវានេះអាចរកប្រាក់បានច្រើនខ្លាយទៅជាសេដ្ឋីទាំងវ័យក្មេង
អូយស្ដាយដល់ហើយមីងអុកឲ្យមីងអុកបើសិនជាខ្ញុំមានកូនក្រមុំណាខ្ញុំប្រកាសជាទុកលើកឲ្យវាហើយព្រោះថាវាពូកែបែបនេះស្មានតែវាបានតែមាត់តើអ៊ីកាលពីមុនឯងនឹងអាដាណានេះណាដូចជាឆ្លោះគ្នាញឹកញាប់សម្បើមណាបើសិនជាឯងមានកូនក្រមុំលើកឲ្យគេមិនចេះខ្មាស់មាត់ទេអើយហាអោមីងអុកឲ្យមីងអុករឿងអតីតកាលគ្មានអ្នកណាគេទៅចាំនោះទេជាពិសេសអាដាណាស្រួលមិនស្រួលណាវាមិនចាំតែខ្ញុំនិយាយអីផងបើសិនជាខ្ញុំមានកូនមិនដឹងជាល្អយ៉ាងណាទេកូនស្រីខ្ញុំនឹងដេកលើកំណោមាសប្រាក់តែចៃដន្យអីខ្ញុំគ្មានកូនកំមុំអើយបានហើយកុំតែគិតរឿងនឹងអីណែឯងមិនគិតថារោដីម្ដុំនៅកន្លែងនោះទេអីឮថាគេបង្កើតផ្សារណាដល់ពេលដែលបង្កើតផ្សារហើយប្រកាសជាទីនោះមានមនុស្សច្រើនចំណែកឯផ្សារសប្ដថ្ងៃនេះគ្មានមនុស្សណាដើរនោះទេប្រកាសជាចង់បានហើយប៉ុន្តែខ្ញុំមានប្រាក់ឯណាទៅទិញដីនោះខ្ចីគេបវេបវ៉ាមកមករយៈខ្លីសិនទៅបើសិនជាផ្សារនោះដើរណាឯងបាច់ចាំហត់ដើរលក់តែត្រកដូចជាយើងនោះទេនាំគ្នាអង្គុយលក់មកកន្លែងហើយក៏បានប្រាក់មកយកទៅបដោះបដោះសងគេទៅនឹងបានដីម្ដុំហើយភ្លើណាស់វើយយីមីងអុកឯងពិតជាឆ្លាតដល់ហើយបានមើលទៅប្រហែលជាខ្ញុំត្រូវតែខ្ចីប្រាក់គេដើម្បីតែទិញដីម្ដុំនៅទីនោះដែរហើយព្រោះថាខ្ញុំក៏មិនចង់ដើរលក់បែបនេះទៀតដែរដល់ពេលយប់ឡើងខ្ញុំចុកជើងខ្លាំងណាស់បើឯងចង់ទិញណាទិញក្បែរយើងណាវើយយើងនៅក្បែរគ្នាស្រួលនិយាយដើមគេប្រកាសជាអញ្ចឹងហើយមីងពេលដែលខ្ញុំទៅទិញខ្ញុំច្បាស់ជាបបួលមីងទៅជាមួយដែរហើយព្រោះថាខ្ញុំមិនអាចនៅក្បែរអ្នកណាគេផ្សេងបានទេមាត់ខ្ញុំចង្រៃបែបនេះសំតែនៅក្បែរមីងណែអាឈ្នុកហ่าឯងមើលគ្នាមើលប៉ុណ្ណឹងសង្ហាហើយនៅសង្ហាហើយសម្លាញ់ហើយគេមើលមកពួកយើងសំជាអ្នកមានដែរទេរឿងអីដែរមិនសំទៅឯងមិនមើលសុទ្ធតែឡានទំនើបសុទ្ធតែផ្ទះគម្រោងរបស់យើងនេះគឺធំខ្លាំងណាស់យើងសាងសង់ផ្សារយើងសាងសង់ផ្លូវដូច្នេះហើយគ្មានអ្នកណាមិនជឿថាយើងជាអ្នកមាននោះទេបន្តិចទៀតណាគេនឹងយកប្រាក់ជាច្រើនមកទិញដីនេះនៅពេលដែលយើងបានប្រាក់ហើយយើងនាំគ្នារត់ប្រយតែម្ដងហើយដីនេះនឹងមានបញ្ហាជាមួយនឹងសង្សារចាស់យើងហើយអើធ្វើយ៉ាងម៉េចបាននាងចម្ប៉ានឹងចង់ក្បត់ឯងឲ្យសមមុខនាងទៅចុះតែប៉ុណ្ណេះណាយើងបានទាំងសងសឹកនាងហើយយើងបានទាំងប្រាក់ចាយទៀតចំណេញលើចំណេញមែនអើឯងធ្វើតាមយើងច្បាស់ជាមានប្រាក់ចាយមិនចេះខ្វះនោះទេឯងមើលចុះផ្ទះយើងចាប់ផ្ដើមសាងសង់ហើយមិនយូរនោះទេពួកគេប្រកាសជានាំគ្នាសម្រុកមកទិញជាមិនខានហើយយើងប្រកាសទៅថាលក់ចិត្តអស់ហើយលក់ចិត្តអស់ហើយពេលនោះណាគេក៏នាំគ្នាប្រមូលគ្នាកាន់តែមកទិញកាន់តែច្រើនឡើងយើងបានប្រាក់ក៏កាន់តែច្រើនដែរណែសម្លាញ់ឯងដឹងទេគ្រាន់តែឯងរៀបចំគម្រោងបែបនេះមកណាគ្រាន់តែគ្នាធ្វើតាមភ្លាមម្នាក់គេគិតតែគ្នាឡើងកោតខ្លាំងណាស់គ្នានេះខ្លាចតែជាសេដ្ឋីហើយដើរតាមភូមិណាគ្មានអ្នកណាថាមិនសួរគ្នានោះទេហើយមានអ្នកខ្លះគេហៅថាគ្នានេះជាសេដ្ឋីវ័យក្មេងទៀតផងពេលដែលលើបែបនេះហើយពិតជាមានមោទនភាពខ្លាំងណាស់អើមិនខុសពីគ្នាប្រមាណនោះទេគ្នាណាឥឡូវនេះដើរទៅណាមកណាមានតែអ្នករាក់ទាក់អោបដៃអោបជើងគ្នាពិតជាធុញខ្លាំងណាស់ត្រូវឲ្យសម្លាញ់ណែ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 បើសិនជាដឹងថាបែកសង្សារឲ្យសប្បាយចិត្តយ៉ាងនេះណាគ្នាបែកយូរណាស់ហើយវើយហាមានចឹងដែរអើរាល់ថ្ងៃអញសប្បាយចិត្តតើអត់ពិបាកចិត្តអីនោះទេលក្ខិណាអូនបងស្រឡាញ់អូនខ្លាំងណាស់បងគឺជាកូនអ្នកមានណាអូនយល់ព្រមស្រឡាញ់បងទៅធ្វើជាសងសាបងពិតជាមិនខុសនោះទេអើយបងម៉ែបាយបងម៉ែចាស់តាអូននិយាយមិនចេះខ្មាស់គេក្នុងភូមិនេះណាមិនមែនបងម៉ាប់ឯងជាអ្នកមាននោះទេ
គឺមានអ្នកផ្សេងមានហើយសង្ហាជាងបងម៉ាប់អញឆ្ងាយណាហ៎អ្នកណាមានជាងបងទៀតទៅមិនអាចទេមិនអាចទេបងមានប្រាក់ច្រើនណាបងម៉ាប់អញធាត់ហើយល្ងងទៀតខុសក្បាលប៉ិតជាស្ពឹកខ្លាំងណាបើមិនដឹងទេទុកឲ្យខ្ញុំជាអ្នកប្រាប់ទៅចុះអ្នកដែលមានហើយសង្ហានោះណាគឺជាបងដាណាឥឡូវនេះគាត់កំពុងតែពុះដីលក់ហើយលក់ដាច់ទៀតផងអ្នកនៅក្នុងភូមិនេះណាអ្នកណាអ្នកណាក៏ចង់បានដីនោះដែរហើយមិនតែប៉ុណ្ណោះសំបីតែអ្នកភូមិផ្សេងក៏គេចង់បានដែរនាំគ្នាមកទិញមិនចេះដែរកំរងដីរបស់គេនឹងគឺធំខ្លាំងណាស់គេសាងសង់ផ្សារគេសាងសង់ផ្ទះមិនតែប៉ុណ្ណោះថែមទាំងមានឡានទំនើបទំនើបជាច្រើនគ្រឿងទៀតចុះបងម៉ាប់ឯងមានស្អីទៅស្អីក៏មិនមានដែររាល់ថ្ងៃលាដៃសុំប្រាក់អើចាយតាអីអាដាណាឯងនេះធ្វើឲ្យអញខ្មាស់គេខ្លាំងណាស់គុំនំនេះត្រូវតែសងសឹកហើយអោបងម៉ាប់ឲ្យបងម៉ាប់មិនចាំបាច់ខំប្រឹងនិយាយបែបនេះនោះទេព្រោះថាបងឯងនេះណាមិនអាចសងសឹកបានឡើយមើលមុខមាត់រុករាងរបស់បងឯងបែបនេះណាគឺតាមគេមិនទាន់ឡើយមើលចុះគេទាំងស្អាតទាំងសង្ហាទាំងមានហើយក៏ឆ្លាតទៀតផងចុះបងឯងមានស្អីបងឯងផ្ទុយពីគេគ្រប់យ៉ាងអូណាបងសង្ស័យថាអានឹងលក់ដីខ្ចោលនោះទេវាមិនដែរអាណាសុកសុកមានដីធំល្វឹងល្វើយយកមកពុះលក់យ៉ាងសង្ហាអញ្ចឹងទេអូនហើយរឿងដែលសំខាន់ទៀតនោះវាមានប្រាក់ឯណាទៅទិញឡានជីមានប្រាក់ឯណាទៅសាងសង់ផ្ទះលក់ទៅបើម្សិលមួយថ្ងៃនឹងវាដើរពាក់ទៅស្បែកជើងផ្ទាត់នឹងបងម៉ាក់ពេលស្នាមនុស្សមកមិនឃើញទេជួនកាលក៏មិនតមិនចេញសមត្ថភាពឲ្យយើងឃើញគាត់សុកចិត្តធ្វើជាក្រីក្រសិននៅពេលដែលគាត់ចាប់ផ្ដើមចេញរកស៊ីណាឃើញតែថាសមត្ថភាពគាត់ខ្លាំងដល់កម្រិតណាអាយុវ័យក្មេងសបាសបានឹងពួកយើងសោះប៉ុន្តែគាត់អាចជោគជ័យដល់កម្រិតនេះខ្ញុំមិនសរសើរមិនបានទេមនុស្សប្រុសដែលពោពេញដោយសមត្ថភាពបែបនេះគឺជាមនុស្សប្រុសដែលខ្ញុំប្រាថ្នាមិនដឹងថាខ្ញុំមានវាសនាធ្វើជាភរិយារបស់បងដាណាបានឬអត់ទេណូអីយ៉ាលក្ខណាអើយគុំទៅជឿអីអាអ្នកមានលឿនដូចផ្លេចបតោចឹងនោះវាគ្មានតែខ្មេះស្អីទេគុំជឿហើយសូជំពាក់គេវ៉ាន់កក៏មិនដឹងផងសង្ស័យតែបងម៉ាប់ឯងច្នៃនឹងគេហាយមែនទេតើបានជាខំប្រឹងនិយាយថាឲ្យគេបែបនេះខ្ញុំមិនជឿនោះទេបងដាណាមិញនឹងអាចជាមនុស្សដែលជំពាក់បំណុលគេបានទៅបើសិនជាគាត់ជំពាក់បំណុលគេយកមកហឺហាច្បាស់ជាម្ចាស់បំណុលគេមកទាររឹបអស់ជាមិនខានការពុតនៅតែជាការពុតបងនៅតែមិនជឿនោះទេថាវាមានដោយសមត្ថភាពខ្លួនឯងអានេះណាបើសិនជាវាមានដោយសមត្ថភាពមិនមែនវាមានភ្លាម180ដឺក្រេចឹងទេបងម៉ាប់ឯងកំឆោតពេកមនុស្សយើងកាលណាតែរិស័យបើកណាដាក់អីក៏ត្រូវដាក់អីក៏ត្រូវមនុស្សត្រូវប៉ាន់គឺអញ្ចឹងហើយមិនឯងស្គាល់ពាក្យត្រូវប៉ាន់ណែទេអូនឯងចាំមើលចុះមិនយូរទេអូនឯងនឹងដឹងហើយថាខ្លួនឯងនេះសរសើរចំមនុស្សខុសលោកមេភូមិលោកមេភូមិនំបញ្ចុកឆ្ងាញ់នំបញ្ចុកឆ្ងាញ់សាកមួយចានពីរចានទៅអើយទើបតែបាយកកហើយមិញមិញនឹងឯងឆ្អែតបាត់ទៅហើយបើមកមុននឹងបន្តិចប្រហែលជាតន់បាត់លោកមេភូមិហើយលោកមេភូមិរងចាំប្រហែលនាទីសោះក៏មិនបានដែរដឹងហើយថាខ្ញុំតែងតែដើរកាត់ផ្ទះលោកមេភូមិស្មាននេះលោកមេភូមិឯងប្រកាសជាមានចិត្តមិនចង់ហូបនំបញ្ចុកខ្ញុំហើយតែខ្ញុំបានប្រាក់ឯណាទៅទិញដីអ្ហ៎ទិញដីមែនទេទិញដីណាណាប្រយ័ត្នទិញដីអាដាណាណាចាប្រកាសជាយកប្រាក់ទៅទិញដីអាដាណានឹងហើយព្រោះថាក្នុងគម្រោងនោះគេមានផ្សារផ្សារគេធំខ្លាំងណាស់បើសិនជាទៅមិនទាន់គេច្បាស់ជីមិនបានទីតាំងល្អឡើយដូច្នេះហើយខ្ញុំខំប្រឹងលក់ណាស់ឥឡូវនេះខ្ញុំដើរឆ្ងាយឆ្ងាយអើយដីអាដាណាអីមុននឹងទិញដីណាសួរមេភូមិមេឃុំខ្លះផងទៅណែណែខ្ញុំកំពុងតែស្រាវជ្រាវ
នៅសុកសុកស្រាប់តែវាបោកមុខលក់ដីឡង់ប្រពន្ធណាណីឥឡូវនេះណាស្រាវជ្រាវចិត្តដឹងរឿងហើយលោកមេភូមាលោកមេភូមិនិយាយបែបនេះបានន័យថាយ៉ាងម៉េចទៅគម្រោងរបស់អាណានានិងអាឆ្នុកនេះគឺវាជាគម្រោងដីខ្យល់មែនទេមិនទាន់ច្បាស់ 100% នោះទេខ្ញុំមិនទាន់ហ៊ាននិយាយអីទេប៉ុន្តែបើខ្ញុំក្តោបក្តាប់ចិត្តអស់ហើយទើបខ្ញុំហ៊ាននិយាយដូច្នេះអ្នករុយឯងណាគុំទាន់អាចចំណាយប្រាក់ទៅទិញអីប្រេះផ្ដាស់ឲ្យសោះខ្ញុំកំពុងតែបើកការស៊ើបអង្កេតអូយសំណាងហើយសំណាងហើយដែលខ្ញុំមិនទាន់បានទៅខ្ចីប្រាក់គេទិញដីវាបើមិនអញ្ចឹងទេខ្ញុំច្បាស់ជាឡុងចុងចងកជាមិនខានណែណែណែប៉ុន្តែអ្នករុយឯងគុំទាន់អាចទៅនិយាយអីប្រេះផ្ដាស់ប្រយ័ត្នគេប្តឹងវិញណាគេថាយើងនឹងទៅបង្កចលាចលធ្វើឲ្យការរកស៊ីគេខាត់បងបើអញ្ចឹងទៅកាន់តែខាត់ធ្ងន់ធ្ងរហើយដូច្នេះហើយចាំខ្ញុំចាត់ចែងការងារនេះហើយចាំនិយាយតាមក្រោយចាលោកមេភូមិរឿងនឹងខ្ញុំដឹងហើយខ្ញុំមិនត្មាត់អេចអូចនោះទេអ្នករុយឯងនេះណាពូកែហើយគឺថាលេខមួយតែម្ដងអាខាងនិយាយបលឹះបន្ថែមបថយអីនឹងណែណែណែអារឿងចេះចេះណាកុំទៅបលឹះខ្លាំងពេកប្រយ័ត្នប្រទេសផ្ដាស់នឹងគឺមានរឿងដល់ខ្លួនឯងលោកមេភូមាថ្មីត្បិតតែខ្ញុំឡប់ឡប់ចូលចិត្តនិយាយច្រើនមែនប៉ុន្តែខ្ញុំនេះណាក៏មិនបថុយយកអារឿងគុកច្បាក់អញ្ចឹងមកលេងសើចដែរខ្ញុំក៏ស្រឡាញ់ជីវិតខ្ញុំដែរណាខ្ញុំនៅតែចង់លក់នំបញ្ចុកមិនចង់ដេកគុកឡើយបានហើយបើអញ្ចឹងគុំតាន់អាឆ្លេឆ្លាបើដឹងហើយស្ងាត់មាត់សិនទៅចាំខ្ញុំស៊ើបអង្កេតដឹងថាដីនឹងវាយ៉ាងណាយ៉ាងណីហើយចាំខ្ញុំផ្សព្វផ្សាយទៅដឹងហើយឬនៅចាបានលោកមេភូមិខ្ញុំដឹងហើយអរគុណខ្លាំងណាស់ដែលបានប្រាប់ខ្ញុំមុនកុំអីណាខ្ញុំច្បាស់ជាខាត់ធ្ងន់ណៃអាដាណាអាឆ្នុកពួកឯងលក់ដីខ្ចល់ហើយមែនទេអាលក់ដីខ្ចល់មែនទេអញអត់ដឹងអីទេណៃអាឆ្នុកណាកុំចាញ់ការបញ្ឆោតគេពេកមើលនិយាយឲ្យស្រួលបួលទៅយ៉ាងម៉េចនឹងអាម៉ាប់មិនក៏ឯងចោតថាអញលក់ដីខ្ចល់ឯងមិនមើលអញមានឡានទំនើបអញមានប្រាក់ច្រើនណាស់អញសាងសង់ផ្ទះអញសាងសង់ផ្លូវសាងសង់ផ្សារឯងមើលគម្រោងអញចោះធំខ្លាំងណាស់តើអញលក់ដីខ្ចល់យ៉ាងម៉េចទៅអើរឿងអីដែលឯងមានប្រាក់មកសាងសង់អារបស់ទាំងអស់នេះទៅអេរឿងមានប្រាក់មិនមានប្រាក់គឺជារឿងរបស់អញតើមិនមែនជារឿងរបស់ឯងណាឯងនឹងនៅផ្ទះជាមួយអញមែនបានដឹងថាអញមានប្រាក់ឬក៏មិនមានប្រាក់នោះមែនហើយលើក្រោយណាបើមានផុសតាងជាក់ច្បាស់ចាំយកមកនិយាយជាមួយយើងប្រយ័ត្នតែយើងប្តឹងវិញទៅអស់គូតខៅឥឡូវហើយអាកម៉ាប់តែទោះបីជាយ៉ាងណាក៏ដោយក៏យើងមិនជឿនោះទេមកដូចពួកឯងនេះអីក្រសុកសុកបែរជាខ្លាចទៅជាអ្នកមានភ្លាមភ្លាមនោះអាម៉ាប់អើយអាម៉ាប់ឲ្យដឹងខ្លះផងទៅណារាល់ថ្ងៃនេះឯងមិនបានមើលចំណិតយើងនោះទេឯងនៅក្រជាងយើងឆ្ងាយណាដូច្នេះការនិយាយគួរតែចេះអោនលំទោនចេះគោរពយើងខ្លះទៅភ្នែកកុំចង់មើលមុខយើងឯសោះណាអោនមើលតែត្រឹមបាត់ជើងយើងបានហើយណែអាម៉ាប់ឯងមើលចុះសុំបីតែសម្លៀកបំពាក់សុំបីតែវ៉ែនតាណែណែឃើញទេខ្សែដៃនាឡិកាសិតតែរបស់ថ្លៃថ្លៃទាំងអស់ហើយនោះឡានទំនើបឯងមានជីសដែរទេណែបើឯងដឹងថាឯងក្រជាងហើយកុំមកនិយាយជាមួយនឹងពួកយើងអីអូអាឆ្នុកណាអញសង្ស័យថាអាម៉ាប់នេះប្រហែលជាចង់មកអែបអបយើងហើយព្រោះដឹងថាយើងជាអ្នកមានជាងវានោះអីអញខឹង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 ខ្លាំងណាស់ចាំមើលអញទៅប្រាប់ឪអញហើយថាមិនឲ្យទិញដីឯងនោះទេអូពុកម៉ែឯងមែនទេតែបន្តិចទៀតគាត់មកហើយព្រោះថាគាត់បានប្រាប់យើងរួចហើយថាគាត់ចាប់អារម្មណ៍ដីរបស់យើងនោះអីមែនហើយអាកម៉ាប់អើយដូច្នេះឯងមិនចាំបាច់តមត់អីនោះទេចាំស្ដាប់ពួកយើងនិយាយគ្នាទៅអីអាម៉ាប់អើយជូននេះឯងមកទីនេះធ្វើអី
មែនហើយកូនតើឯងមកទីនេះមានការអីហ្នឹងគឺណែកូនកូនមកថាឲ្យពួកវាហ្នឹងណាពុកម៉ែពួកវាលក់ដីខ្ចោលនោះទេដូច្នេះពុកម៉ែកុំទិញដីវាអីលោកសេដ្ឋីអាលក់ដីខ្ចោលយ៉ាងម៉េចទៅលោកសេដ្ឋីស្ទាបមើលដីគឺដីណាមិនមែនខ្ចោលនោះទេមែនហើយលោកសេដ្ឋីដីនេះគឺជាដីពិតពិតមិនមែនដីជ័រឡើយណាកូនណាឯងមានមាត់កុំចេះតែនិយាយអេផ្ដេសផ្ដាសបានដែរទេដឹងទេថាពុកហើយនឹងម៉ែនេះចាប់អារម្មណ៍ដីនេះខ្លាំងណាស់ឯងមើលគម្រោងគេទៅគេគម្រោងសាងសង់ផ្សារឡើងធំប៉ុណ្ណាណីមិនតែប៉ុណ្ណោះណាមានទាំងសាងសង់ផ្ទះទៀតផងដីដែលមានគម្រោងច្បាស់លាស់បែបនេះទិញទៅពិតជាមិនខុសឡើយម៉ែអាហេតុអីក៏ថាគម្រោងច្បាស់លាស់ផ្សារមិនទាន់នឹងឃើញមានផងចំណែកឯផ្ទះក៏ធ្វើមិនទាន់ហើយទៀតវាគ្មានអីច្បាស់លាស់នោះទេតើតើវាធ្វើផ្សារឲ្យចេញជារូបរាងសិនមានផ្ទះលក់ហើយអានឹងចាំជឿទៅម៉ែលោកសេដ្ឋីហេតុអីក៏កូនលោកសេដ្ឋីល្ងងដល់ថ្នាក់នេះគិតមើលចុះបើសិនជាសាងសង់ផ្សារសាងសង់ផ្ទះហើយតម្លៃដីមិនមែននៅត្រឹមប៉ុណ្ណឹងនោះទេពួកខ្ញុំប្រកាសជាលក់1គុណជា10 1គុណជា20មិនខានឡើយមែនហើយគិតទៅអាម៉ាប់នេះវាមិនឆ្លាតនោះទេវាចង់ទិញផ្ទះចង់ទិញដីដែលគេសាងសង់រួចហើយដូច្នេះគេលក់ថ្លៃហើយណែណែណែអាគេកំពុងតែសាងសង់នឹងហើយដែលយើងទិញទៅវាបានធូរធូរណាគុណប្រហាគុណអាយរៀនឆ្លាតបន្តិចទៅរងចាំគេសាងសង់ហើយនឹងគឺវាថ្លៃខ្លាំងណាស់ដូច្នេះយើងទិញឲ្យហើយហើយទៅប៉ុន្តែយ៉ាងណាក៏ដោយសួរមេភូមិមេឃុំសិនទៅពុកខ្ញុំនេះមិនជឿវានោះទេអឺសួរមេភូមិមេឃុំហ៎ណែណែសំឡាញ់ណាបើគេសួរតើយើងធ្វើយ៉ាងម៉េចទៅអាឆ្នុកហ่าឯងកុំមាត់កបានទេនៅឲ្យស្រួលស្រួលទៅធ្វើធម្មតាទៅកុំធ្វើភ័យពេកតើបានប្រាក់មកគឺយើងប្រូចហើយណែប៉ុន្តែអញភ័យខ្លាំងណាស់បើសិនជាពួកគេសួរមេភូមិមេឃុំគឺដឹងតែដឹងរឿងហើយនេះហើយជូននេះអ្នកទាំងពីរនិយាយអីហ្នឹងល្ងើស្ដាប់មិនបានតតសោះគឺពួកវាចាប់ផ្ដើមខ្លាចហើយអឺมันខ្លាចទេខ្លាចស្អីសួរមេភូមិមេឃុំទៅខ្ញុំនេះមានប្លង់មានអីកម្មសិទ្ធិត្រឹមត្រូវណាស្របច្បាប់ 100% តែម្ដងត្រូវហើយទៅសួរទៅពួកយើងគ្មានបានធ្វើអីខុសច្បាប់នោះទេបើសិនជាពួកយើងធ្វើខុសច្បាប់មែនណាគ្រាន់តែដាក់គ្រឿងចាក់នៅលើដីនេះដឹងតែមានរឿងហើយដឹងមានរឿងយ៉ាងម៉េចទៅម្ចាស់គេនៅអូស្ត្រាលីនោះគេមិនដឹងថាឯងធ្វើអីនៅលើដីគេខ្លះអីកូនប្រុសហាបើសិនជាឯងមិនពេញចិត្តក្មួយដាណាទេក៏មិនគួរណាមូលបង្កាច់គេបែបនឹងដែរពុកម៉ែឃើញថាដីនេះមានទីតាំងល្អពុកម៉ែសម្រេចចិត្តថាទិញហើយឯងកុំខាត់ខាំងអីអេលោកមេភូមិអាតាលោកមេភូមិអញ្ជើញទៅណាដែរនឹងគឺទៅខាត់អាដាណានឹងអាឆ្នុកពួកវាលក់ដីខ្ចោលខ្ញុំបានប្តឹងប៉ូលីសរួចហើយដូច្នេះខ្លាចវារត់បាត់ក៏ទៅខាត់មុនថាថាមិននឹងលោកមេភូមិអាដាណានឹងអាឆ្នុកវាលក់ដីខ្ចោលមែនទេត្រូវហើយពេលនេះខ្ញុំស៊ើបអង្កេតដឹងអស់ហើយ 100% តែម្ដងគឺពួកវាលក់ដីខ្ចល់ដីនោះណាមិនមែនកម្មសិទ្ធិរបស់ពួកវានោះទេហើយម្ចាស់គេក៏មិនបានអនុញ្ញាតឲ្យធ្វើអីផ្ដេសផ្ដាសនៅលើនឹងដែរគឺពួកវាលួចធ្វើដោយសម្ងាត់អត់ឲ្យម្ចាស់គេដឹងនោះទេឬក៏នេះបងឯងទិញដីវារួចហើយអូអត់ទេអត់ទេលោកមេភូមិគឺខ្ញុំកំពុងតែរៀបរកថាសន្សំប្រាក់ហើយនឹងខ្វះប្រមាណទៀតទៅខ្ចីគេបន្ថែមបំរងយកទៅទិញប្រមាណថ្ងៃទៀតតែដល់ពេលលោកមេភូមិនិយាយបែបនេះហើយខ្ញុំវិធូរទ្រូងកុំអីយកប្រាក់ទៅឲ្យវាចោលទៅទេមិនអីទេទោះជាយ៉ាងណាក៏ដោយពួកវាមិនអាចគេចផុតពីច្បាប់បានឡើយតោះទៅជាមួយខ្ញុំទៅខ្ញុំទៅចាត់ការពួកវាម្ដង
បើអញ្ចឹងខ្ញុំសូមទៅជាមួយលោកមេភូមិឯងផងបានដែរទេទៅបានតើទៅកាន់តែច្រើនកាន់តែល្អដើម្បីកុំឲ្យពួកវានឹងរត់រួចឲ្យសោះចាចាតោះលោកមេភូមិប្រញាប់ទៅទៅឥឡូវមិនបាច់និយាយច្រើននោះទេលោកសិទ្ធិលោកស្រីអាម៉ាប់មិនពេញចិត្តក៏មិនពេញចិត្តទៅចុះវានេះនៅក្មេងខ្លាំងណាស់គ្មានចេះគិតអីបានវែងឆ្ងាយនោះទេបាទលោកសិទ្ធិពេញចិត្តទៅហើយឆាប់ប្រគល់ប្រាក់ផ្ដិតមេដាយឲ្យមកមែនហើយមែនហើយលឿនលឿនតនសភាពការប្រយ័ត្នគេយកបាត់ព្រោះថាដីសល់មិនច្រើននោះទេណាណែឯងណាឆាប់យកប្រាក់ចេញមកប្រគល់ឲ្យគេទៅរាប់ឲ្យគ្រប់ផងណាហើយខ្ញុំផ្ដិតមេដាយដើម្បីធ្វើការទិញលក់អេខ្ញុំមិនទាន់បានមើលទីតាំងផងខ្ញុំត្រូវរើសទីតាំងដែលពួកខ្ញុំពេញចិត្តសិនហើយក៏សួរតម្លៃសិនដែរហេតុអីក៏ប្រញាប់យកប្រាក់រដ្ឋនានីថាយកចេញសិនមកប្រយ័ត្នគេយកបាត់យើងកក់ទុកសិនទៅណែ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 ទាំងអស់គ្នាឈប់សិនឈប់សិនមុននឹងទិញដីទីកន្លែងនឹងមានសួរភូមិឃុំច្បាស់លាស់ហើយរនៅថាដីនឹងវាយ៉ាងម៉េចអឺលោកមេភូមិមកហើយតើតើធ្វើយ៉ាងម៉េចទៅអើអញក៏មិនដឹងដែរហេតុអីគាត់លោកមេភូមិមកអញ្ចឹងអ្ហាលោកមេភូមិនេះកាលពីមុនគាត់ខ្ជិលសម្បើមណាស់គាត់មិនសូវជារវិះរវៃអារឿងអញ្ចឹងអញ្ចឹងទេអញគិតថាគាត់ប្រហែលជាដេកលក់ហើយពួកឯងធ្វើរឿងល្មើសច្បាប់រឿងអីដែលលោកមេភូមិអោបដៃចូលមើលបានទៅថ្ងៃនេះពួកឯងត្រូវតែជាប់គុកហើយពួកកាយណាខាងលក់ដីខ្ចលមែនទេទៅលក់ក្នុងគុកទៅអូនោះពុកម៉ែឃើញទេឃើញទេវាលក់ដីខ្ចលមែនអូយពធោះអើយឯងយាយឯងសំរាំងហើយដែលខ្ញុំមិនទាន់បានយកប្រាក់ឲ្យវាកុំអីចាប់វាចាណែណែលោកមេភូមិម៉ាមិនក៏លោកមេភូមិថាគេលក់ដីខ្ចលបែបនេះលោកមេភូមិមើលគម្រោងគេចោះឡង់ប៉ប៉ុណ្ណាណីមានទាំងសង់ផ្ទះមានទាំងសង់ផ្លូវមើលសិតតឡានទំនើបទំនើបទៀតរឿងអីដែលគេបោកប្រាស់យើងទៅលោកមេភូមិខ្ញុំបានសូបដឹងអស់ហើយឡាននេះវាជួលគេនោះទេផ្ទះហ្នឹងក៏វាឲ្យគេធ្វើមិនឲ្យរួចនោះដែរឲ្យធ្វើតែ 20-30% ហើយចាំយកប្រាក់ប្រាក់ប្រាក់គ្នាអញ្ចឹងទៅហើយចំណែកដីនឹងណាគឺជាដីម្ចាស់គេនៅអូស្ត្រាលីមិនដឹងរឿងអីនោះទេគេមិនបានផ្ទេរកម្មសិទ្ធិអីឲ្យអ្នកណាឡើយអូបើអញ្ចឹងជាការបោកប្រាស់ហើយវាយកដីគេមកលក់ហើយមែនទេលោកមេភូមិត្រូវហើយវាយកដីគេលក់អាដាណាអាឆ្នុកពួកឯងចូលគុកហើយអាយ៉ាលោកមេភូមិខ្ញុំអត់ដឹងអីទេខ្ញុំតាមអាឈ្នុកទេអាឈ្នុកវាចង់សងសឹកសងសាវាដែលរត់ចោលទៅអូស្ត្រាលីដូច្នេះហើយទើបខ្ញុំរៀបគម្រោងនេះឡើងអត់ទេអត់ទេលោកមេភូមិកុំជឿវាអីបើលោកមេភូមិចង់ចាប់ណាចាប់វាទៅវាជាអ្នករៀបគម្រោងនេះទាំងអស់ខ្ញុំមិនឆ្លាតដល់វានោះទេខ្ញុំថាយល់ល្អគួរតែចាប់ពួកវាទាំងពីរអ្នកតែម្ដងទៅកុំឲ្យអ្នកណាគេរួចខ្លួនបានសូម្បីតែម្នាក់ត្រូវហើយលោកមេភូមិមនុស្សអាក្រក់បែបនេះណាមិនសមឲ្យរស់នៅខាងក្រៅគុកនោះទេចាប់ពួកវាទៅអប់រំនៅក្នុងគុកតែម្ដងទៅប្រហែលខ្លាំងណាស់សូម្បីតែពួកខ្ញុំដែលជាសិទ្ធិនេះក៏វាហ៊ានបោកប្រាស់ដែរទីបំផុតពួកយើងបកស្បែកមុខឯងបានហើយអាយ៉ាខុសខ្លួនអស់ហើយខ្ញុំអញថាគុកគុកមែនហើយអ្នកទាំងអស់គ្នាក៏អញ្ចឹងដែរមុននឹងទិញដីទិញអីណាសួរមេភូមិមេឃុំខ្លះទៅគុំតែចេះតែឃើញទិញឃើញទិញគម្រងលក់ថោកថោកអីចេះតែទៅទៅវាន់ក៏កតខ្លួនឯងនឹងឯងសួរគេទៅបើមិនអញ្ចឹងទេណាប្រកាសជាយកប្រាក់ទៅបង់ចោលកដាតលេទៅទេហើយបាទលោកមេភូមិអរគុណខ្លាំងណាស់ថ្ងៃក្រោយខ្ញុំនឹងប្រយ័ត្នប្រយែងក្នុងការទិញដីខ្ញុំនឹងទំនាក់ទំនងទៅមេភូមិមេឃុំដើម្បីសិក្សាពីដីនឹងឲ្យបានច្បាស់លាស់សិនមុននឹងសម្រេចចិត្តទិញ